Hello ជំរាបសួរក៏ស្ដីអ្នកទាំងអស់គ្នាអូខេយើងជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូថ្មីចាថ្ងៃនេះគឺខ្ញុំចង់នាំអារម្មណ៍អ្នកទាំងអស់គ្នាទៅជួបជាមួយនឹងការ unboxing ទៀតដែរដោយសារតាខាង OPPO ឥឡូវគឺបានចេញជាមួយនឹង model ថ្មីមួយទៀតហើយនេះគឺជាមួយនឹង OPPO A54 អញ្ចឹងចង់ដឹងថាតា model នេះមានសមត្ថភាពអ្វីខ្លះរូបរាងបែបណាហើយជាមួយនឹងតម្លៃប៉ុន្មានណាអញ្ចឹងយើងចូលជាមួយនឹងការ unboxing ទាំងអស់គ្នានេះអូខេនេះគឺជា OPPO A54 របស់យើងតែម្ដងណាអូខេអញ្ចឹងខ្ញុំនឹងធ្វើការបើកប្រអប់ជាមួយនឹង OPPO A54 ហើយជាមួយនឹងការ design នៅខាងក្រៅរបស់វាការ design ប្រអប់មកគឺអត់ខុសជាមួយនឹង model មុនៗម៉ែនេះគឺដូចគ្នាតែម្ដងណាអូខេឥឡូវយើងធ្វើការបើកប្រអប់វាតែម្ដងអូខេមកហើយនេះអញ្ចឹងមុននឹងចូលទៅមើលជាមួយនៅទូរស័ព្ទគឺយើងចូលទៅមើលជាមួយនៅរបស់ដែលផ្ចាប់មកជាមួយនៅក្នុងប្រអប់ស៊ីនរបស់វាសិននេះអញ្ចឹងពេលដែលបើកមកដំបូងគឺយើងឃើញជាមួយនឹងប្រអប់តូចមួយនេះណាអញ្ចឹងគឺនៅខាងក្នុងប្រអប់ហ្នឹងវាអត់ខុសគ្នាជាមួយនឹង model ផ្សេងមែនទេគឺដូចគ្នាតែម្ដងណាគឺវាមានជាមួយនឹងបញ្ចូលចាក់ស៊ីមួយហើយនឹងភ្ជាប់មកជាមួយនឹងសភៅធានាក៏ដូចជាសភៅណែនាំនៅខាងក្នុងនៅដូចគ្នាណាហើយក៏មានជាមួយនឹងខេសតុនផ្លែស្អាតស្វិតនេះមួយផងដែរអូខេហើយនៅខាងក្នុងនេះឥឡូវយើងកំពុងមើលទូរស័ព្ទយើងទៅមើលខាងក្នុងតែម្ដងនេះគឺជាជាមួយនឹងសំណុំស៊ីនរបស់វាគឺមានជាមួយនឹងដុំសាកដែលមានរូបរាងហាប់ណែននេះអូខេគឺមានល្បឿនសាករហូតដល់18វ៉ាត់អូខេហើយចំពោះល្បឿនសាក18វ៉ាត់ហ្នឹងគឺយើងសាកត្រឹមតែ42នាទីទេគឺយើងនៅទទួលបានថាមពល 50% ហើយសាកត្រឹមតែ60នាទីគឺបានថាមពល 70% តែម្ដងណាហើយយើងសាកពេញចំណាយត្រឹមតែ142នាទី142.5 នាទីតែប៉ុណ្ណោះគឺបានថាមពលពេញ 100% តែម្ដងណាជាមួយនឹងកម្លាំងសាក18វ៉ាត់អូខេហើយនេះគឺជាមួយនឹងខ្សែសាកដែលមានរូបរាងធំណែននេះអញ្ចឹងជាមួយនឹងខ្សែសាកនេះគឺវាធន់ខ្លាំងមែនតើណាអូខេហ្នឹងហើយអញ្ចឹងខ្ញុំបញ្ជាក់ថានៅក្នុងសំណុំស៊ីនដែលបានភ្ជាប់មកជាមួយនឹង OPPO A54 គឺអត់មានជាមួយនឹងកាសមកទេណាអូខេអញ្ចឹងឥឡូវយើងចូលទៅមើលជាមួយនឹងទូរស័ព្ទយើងទាំងអស់គ្នានេះអូខេមកហើយនិយាយទៅរូបរាងទូរស័ព្ទរបស់យើងគឺចេញមកស្អាតមែនតើនេះជាមួយពណ៌ដែលខ្ញុំកាន់ជូនអ្នកទាំងអស់គ្នាមើលនេះគឺស្រស់ស្អាតមែនតើហើយពេញនិយមខ្លាំងដែលវាមានឈ្មោះថា Starry Blue ដែលយើងហៅជាធម្មតាថាពណ៌ខៀវណាប៉ុន្តែវាមិនជាប់ជាពណ៌ខៀវ 100% ទេដោយសារតែខាងលើរបស់វារៀងពណ៌ខៀវបែបទឹកសមុទ្រហើយនឹងខាងក្រោមនេះវាបែកពណ៌រៀងប្រាក់ណាហើយទៅវាចែងចាំងទៅតាមពេលដែលយើងកលេងវាតែម្ដងណាហើយចំពោះការចេញលក់ជាផ្លូវការលើកដំបូងរបស់ OPPO A54 នេះគឺមានចំនួន2ពណ៌តតែម្ដងណាគឺមានជាមួយនឹងពណ៌ខៀវក៏ដូចជាពណ៌ខ្មៅផងដែរអូខេគឺស្អាតមែនតើចេញមកគឺចែងចាំងតែម្ដងណាអូខេហើយជាមួយនឹង OPPO A54 របស់យើងគឺបានរចនាផ្ទៃខាងក្រោយគឺជាការរចនាបត់បែប 3D ណាគឺរចនាបែប 3D ហើយជាមួយនឹងកម្រាស់វាស្ដើងមែនតើដែលអូខេហើយជាមួយនឹងទម្ងន់វាក៏ម៉ែល្មមនៅក្នុងការកាន់ផងដែរមិនធ្ងន់ពេកមិនស្រាលពេកណាអូខេហើយពេលដែលយើងកាន់ចូលមកដៃមិនថាចូលមកក្នុងដៃមិនថាជាមួយនឹងពណ៌ខ្មៅឬក៏ពណ៌ខៀវវាមានអារម្មណ៍ថាវាស្អាតហើយផ្ដល់នូវទំនុកចិត្តខ្លាំងណាអូខេហើយផ្ដល់នូវភាពទាន់សម័យថែមទៀតផងណាហ្នឹងហើយអញ្ចឹងជាមួយនឹង OPPO A54 របស់យើងគឺបាន design មកជាមួយនឹងផ្ទៃរូបរាងបែប 3D ហើយពណ៌ចាំងល្អមែនតើណាអូខេហើយជាមួយនឹងកាមេរ៉ាមុខរបស់យើងគឺបំពាក់មកជាមួយនឹងកាមេរ៉ាមុខបែប lens ទម្លុះអេក្រង់ដែលមានទំហំរហូតដល់16 megapixel ជាមួយនឹងកាមេរ៉ាក្រោយ3គ្រាប់ណាជាមួយនឹងកាមេរ៉ាក្រោយ3គ្រាប់ដែលមានកាមេរ៉ាមេ13 megapixel ជាមួយនឹងកាមេរ៉ា2 megapixel ចំនួន2គ្រាប់បន្ថែមទៀតផងដែរណាអូខេហើយជាមួយនឹង OPPO A74 OPPO A54 របស់យើង
banបំពាក់មកជាមួយនឹង RAM 4G និង memory 128G ផងដែរណាអូខេឥឡូវខ្ញុំធ្វើការបើកសិនណាអូខេឥឡូវយើងធ្វើការបើកមកហើយណាហើយជាមួយនឹងអេក្រង់របស់វាគឺជាប្រភេទអេក្រង់ទម្លុះដែលមានទំហំធំរហូតដល់ 6.51 អ៊ីងមានកម្រិតបង្ហាញរហូតដល់ HD+ ផងដែរណាដែលផ្ដល់ឲ្យការមើលវីដេអូមើល YouTube ឬក៏ជាមួយនឹងរូបភាពរបស់យើងចេញមកបែបត្រជាក់ភ្នែកណាអូខេហើយអ្វីដែលពិសេសជាមួយនឹង OPPO A54 មានជាមួយនឹងប្រព័ន្ធការពារទឹកទៀតណាជាមួយនឹងអេក្រង់ការពារទឹក IPX4 ទៀតផងណាអញ្ចឹងជាមួយនឹងការដែលយើងប្រើប្រាស់យើងបាច់បារម្ភថាត្រូវភ្លៀងតិចតួចអីវាមានបញ្ហាអាចឆេះអេក្រង់ឯងជាមួយនឹងប្រព័ន្ធការពារទឹកនៅលើអេក្រង់ផ្ទាល់តែម្ដងណាអូខេហើយជាមួយនឹង OPPO A54 របស់យើងមានរូបរាងស្អាតមែនតើដែលវាបានបំពាក់មកជាមួយនឹងកម្លាំងថ្មធំរហូតដល់ 5000 មីលីអាំពែម៉ោងដែលកំដរឲ្យការប្រើប្រាស់របស់យើងបានពេញមួយថ្ងៃដែលមិនចាំបាច់ធ្វើការសាកថ្ម 2-3 ដងនៅក្នុងមួយថ្ងៃទេណាសម្រាប់ការមើល YouTube ថ្ម 5000 មីលីអាំពែម៉ោងនេះអាចកំដរបងប្អូនបានរហូតដល់ 19.9 ម៉ោងផងដែរណាអញ្ចឹងសម្រាប់ការមើល YouTube គឺពិសេសខ្លាំងមែនតើហើយចំពោះការស្ដាប់បទចម្រៀងគឺអាចកំដរបងប្អូនបានរហូតដល់ 40.9 ម៉ោងដូចគ្នាណាអញ្ចឹងយើងមើល YouTube ហើយនឹងស្ដាប់បទចម្រៀងគឺបានរយៈពេលយូរមែនតើអាចរហូតដល់ 2 ថ្ងៃណាអូខេហើយសម្រាប់បងប្អូនប្រើអស់ហើយនៅសល់ថាមពលត្រឹមតែថ្ម 5% នេះក៏បងប្អូនអាចនិយាយទូរស័ព្ទបានរហូតដល់ 1.42 ម៉ោងផងដែរអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ថ្មរហូតនៅសល់ត្រឹមតែ 5% គឺបងប្អូននៅតែអាចបន្តការនិយាយទូរស័ព្ទបានរហូតដល់ 72 ម៉ោងឯនោះណាហ្នឹងហើយអញ្ចឹងសម្រាប់ OPPO A54 របស់យើងស្អាតមែនតើណាហើយអ្វីដែលពិសេសសម្រាប់ OPPO A54 ទៀតនោះគឺវាបានបំពាក់មកជាមួយនឹងការ scan ក្រយៅដៃនៅត្រង់ចំហៀងបែបនេះណាដោយផ្ដល់ឲ្យការ scan ក្រយៅដៃបែបងាយស្រួលជាងមុនហើយក៏វាងាយសម្គាល់បានលឿនផងដែរអូខេហើយជាមួយនឹងនៅខាងឆ្វេងដៃនេះគឺមានជាមួយនឹងកន្លែងបលាំងសលេងហើយនឹងបថយសលេងហើយជាមួយនឹងកន្លែងចាក់ស៊ីមផងដែរណាហើយអាចដាក់ស៊ីមបានរហូតដល់ 2និងជាមួយនឹង memory បន្ថែមបានផងដែរអូខេអញ្ចឹងចំពោះ OPPO A54 របស់យើងមានរូបរាងស្អាតកម្លាំងម៉ាស៊ីនខ្លាំងជាមួយនឹងកម្លាំងសាកលឿនហើយនឹងថ្មថាមពលរហូតដល់ 5000 មីលីអាំពែម៉ោងអ្វីដែលពិសេសគឺជាមួយនឹងកាមេរ៉ាថតស្អាតខ្លាំងតែម្ដងនេះគឺបើកចេញមកយើងមានអារម្មណ៍ថាត្រជាក់ភ្នែកចាអូខេជួបគ្នាលើកក្រោយខ្ញុំនឹងប្រាប់បងប្អូនតកតងពីរបៀបនៃការប្រើប្រាស់កាមេរ៉ា OPPO A54 ចង់ដឹងថាតើ OPPO A54 មានកាមេរ៉ាថតស្អាតប៉ុណ្ណាហើយបច្ចេកវិទ្យា function នៃការថតហ្នឹងវាមានអ្វីពិសេសជាងទូរស័ព្ទផ្សេងៗអូខេណាអញ្ចឹងសម្រាប់ OPPO A54 ការចេញលក់លើកដំបូងគឺមានចំនួន 2 ពណ៌នេះតលផងដែរណាគឺពណ៌ខ្មៅហើយនិងពណ៌ខៀវគឺជាចំណូលចិត្តរបស់បងប្អូនស្រឡាញ់ពណ៌ណាក៏បានដែរអូខេហើយចំពោះតម្លៃការចេញលក់លើកដំបូងរបស់ OPPO A54 មានតម្លៃត្រឹមតែ$189តែប៉ុណ្ណោះណាហើយបងប្អូនអាចរកទិញបាននៅតាមបណ្ដាហាងទូរស័ព្ទនានាតែនៅជិតបងប្អូនអូខេអរគុណច្រើនណាស់យើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀត